បាទយើងមើលតាមដាននៅបទយូហ្គាថ្មីជាបទយូហ្គាដែលប្លែកដែលសំបីតែពិធីករយើងនេះក៏មិនដែលបានស្គាល់ដែរគឺជាបច្ចេកវិទ្យាថ្មីដែលគេឲ្យឈ្មោះថា brand scan brand scan នេះគឺជាបច្ចេកវិទ្យាថ្មីដែល scan កញ្ចៅដៃដែលអាចដឹងអំពីសមត្ថភាពទេពកោសលក៏ដូចជាភាពខ្លាំងនិងភាពខ្សោយរបស់មនុស្សផងដែរហើយបច្ចេកវិទ្យាថ្មីនេះមានដើមកំណើតពីប្រទេសថៃដែលបាននាំចូលមកព្រះរាជាណាចក្រកម្ពុជារយៈពេល1ឆ្នាំហើយថាតើ brand scan នេះមានលក្ខណៈពិសេសបច្ចេកវិទ្យាចុងក្រោយយ៉ាងណាទៅតាមដានទៅបត់យូហ្គាដែលរៀបរៀងដោយលោកប៉ាន់មួយមករានិងលោករៀមចម្រើនបើតាមការស្រាវជ្រាវបានឲ្យដឹងថាមនុស្សគ្រប់រូបនៅលើផែនដីកើតមកមានស្នាមក្រយៅដៃដែលបង្ហាញពីអត្តសញ្ញាណខុសៗគ្នាក្នុងនោះការស្រាវជ្រាវបានបង្ហាញថាស្នាមក្រយៅដៃនិងខួរក្បាលរបស់មនុស្សមានភាពជាប់ទាក់ទងគ្នាតាំងពីនៅក្នុងគំម្ដាយហើយវាអាចបង្ហាញយ៉ាងច្បាស់ពីអត្តចរិតភាពខ្លាំងភាពខ្សោយនិងសក្តានុពលរបស់មនុស្សដើម្បីដឹងច្បាស់ពីបុគ្គលិកលក្ខណៈរបស់បុគ្គលម្នាក់ៗឲ្យបានច្បាស់ងាយស្រួលក្នុងការរៀបចំផែនការជីវិតនាពេលបច្ចុប្បន្ននេះគេបានបង្កើតបច្ចេកវិទ្យាថ្មីមួយប្រភេទដែល scan មើលក្រយៅដៃដើម្បីយកទៅវិភាគដែលមានឈ្មោះថា brand scan បច្ចេកវិទ្យាថ្មីនេះនាំចូលមកក្នុងប្រទេសកម្ពុជារយៈពេល1ឆ្នាំមកហើយដែលបានធ្វើការវិភាគដល់ប្រជាជនខ្មែរប្រមាណជា 1,500 នាក់បាទអញ្ចឹងក្រុមហ៊ុន Brand Scan នេះគឺយើងបានយកប្រព័ន្ធបច្ចេកវិទ្យាមួយឈ្មោះថា DMIT ដែលមកពីពាក្យថា Dermatoglyphic Multiple Intelligence Test បាទនៅក្នុងកម្មវិធីយើងនេះគឺយើង scan កញ្ចៅម្រាមដៃទេគឺយើង scan យកកញ្ចៅម្រាមដៃទាំង10ដើម្បីយកទៅចូលទៅក្នុងគេហៅថាមតិពិសោធន៍របស់កម្មវិធីហ្នឹងហើយនៅពេលដែលយើងចូលទៅក្នុងដល់បន្ទប់ពិសោធន៍របស់កម្មវិធីហ្នឹងគឺយើងអាចវិភាគដឹងថាកញ្ចៅដៃមួយមួយហ្នឹងពីកំណើតមកមានគុណភាពយ៉ាងម៉េចបច្ចេកវិទ្យានៃការ scan នេះនឹងទម្លាយអាកំបាំងខួរក្បាលពីកំណើតរបស់មនុស្សដោយវិភាគបុគ្គលិកលក្ខណៈនិងអត្តចរិតដែលមានពីកំណើតវិភាគពីសក្តានុពលខួរក្បាលពីកំណើតទាំង10ផ្នែកវិភាគនៅ IQ, EQ, AQ និង CQ ស្វែងរកភាពលេចធ្លោទេពកោសលដែលគួរបំពេញបន្ថែមនៅអ្វីដែលមានពីកំណើតស្វែងរកបែបផែននៃការសិក្សារៀនសូត្រស្វែងរកវិធីសិក្សារៀនសូត្រដែលមានប្រសិទ្ធភាពខ្ពស់បំផុតនិងស្វែងរកមុខរបរអាជីពដែលស័ក្តិសមខាងវិទ្យាសាស្ត្រគេរកឃើញមកគេផ្ដល់របាយការណ៍មកគឺភាពត្រឹមត្រូវរបស់វាអាចដល់ទៅ 95% ឡើងក៏ប៉ុន្តែក្រោយពីយើង scan នៅកម្ពុជាយើងនេះប្រហែលជា 1,500 នាក់ហើយយើងទទួលបានការប្រឹក្សាយោបល់ជូនអតិថិជនហ្នឹងឃើញថាការដែលយើងទទួលព័ត៌មានពីអតិថិជនមកវិញហ្នឹងមានអតិថិជនខ្លះគាត់ថាគាត់អាចនឹងត្រូវដល់ទៅ 98% ក៏មានដែរបាទបាទអូនលទ្ធផលរបាយការណ៍របស់យើងបានឃើញថាបងអូនធ្លាប់ចូលក្នុងបុគ្គលិកលក្ខណៈក្រុមបាក់សីក្រយៅម្រាមដៃទាំង10របស់មនុស្សម្នាក់ម្នាក់ត្រូវបានគេតាំងដោយរូបសត្វបាក់សីចំនួន5ដូចជាសត្វអន្ទ្រីសត្វកង្កោកសត្វមៀមសត្វសេកនិងសត្វព្រាបដែលសត្វនីមួយនីមួយមានអត្តន័យខុសៗគ្នា Brand scan របស់យើងគឺយើងមានជាភស្តុតាងបញ្ជាក់ដោយតាមរយៈការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រច្រើនចំនួនមកហើយតាមរយៈស្នាមក្រយៅដៃរបស់យើងហ្នឹងវាមិនមែនជាគ្រាន់តែជាលក្ខណៈថាតតគ្នាពីដូនតាពីគេហៅថាពីគ្រូបាអាចារ្យណាទេគឺយើងមានលក្ខណៈជាអ្នកវិទ្យាសាស្ត្រដែលមានភស្តុតាងមានឯកសារតម្កល់ដែលគេទទួលស្គាល់ទូទាំងពិភពលោកដែល
យើងបកស្រាយទៅតាមការវិភាគដែលមានតួលេខការដោះលេខកូដការគណនាយ៉ាងត្រឹមត្រូវ Brain scan គឺជាការពិនិត្យមើលសមត្ថភាពតាមបែបវិទ្យាសាស្ត្របើគ្រាន់តែមើលបាតដៃនិងក្រយៅដៃតើវាខុសប្លែកគ្នាពីការមើលគ្រូទាយដោយម្ដេចមានភាពដាច់ដោយឡែកមិនដូចគ្នាទេគឺក្រុម brain scan របស់យើងលទ្ធផលរបស់យើងគឺបង្ហាញពីអ្វីដែលមានពីដើមកំណើតជាទេពកោសលដែលមានពីដើមកំណើតមកវាមិនមែនជាអ្វីដែលយើងបង្ហាញទៅអនាគតថាបុគ្គលម្នាក់ហ្នឹងខ្ល้ายជាអ្នកមានខ្ល้ายទៅជាអ្នកមធ្យមឬក៏ជាអ្នកណាទេយើងគ្រាន់តែបង្ហាញពីដើមកំណើតរបស់គាត់សក្តានុពលរបស់គាត់ទេពកោសលរបស់គាត់ដែលមានពីកំណើតមកបន្តពីទទួលបានការ brain scan ហើយក៏ប្រឹក្សាយោបល់បន្តក្រោយមកហ្នឹងគឺខ្ញុំទទួលដឹងថាកាលមុនខ្ញុំចូលចិត្តខឹងច្រើនហើយឆាវឆាវដល់ពេលអញ្ចឹងទៅ brain scan ហ្នឹងគឺបង្ហាញទៅចំចំណុចដែលខ្ញុំមានហ្នឹងមកហើយក្រោយមកមានចំណុចខ្លាំងមួយដែលបានឲ្យខ្ញុំដឹងគឺតិចដែលហោដងខ្ញុំអានចូលចិត្តអានសៀវភៅក៏ប៉ុន្តែចំណុចមួយដែល brain scan បន្ទាប់ពីគាត់ផ្ដល់ឲ្យដឹងថាខ្ញុំខ្លាំងតិចអញ្ចឹងខ្ញុំក៏ចាប់ផ្ដើមទទួលយកការស្ដាប់ច្រើនជាងអានដល់ពេលអញ្ចឹងគឺការផ្លាស់ប្ដូរខ្លួនឯងហ្នឹងគឺវាល្អច្រើនមែនតើដោយសារតែយើងអត់ដឹងអញ្ចឹងយើងធ្វើទៅវាមិនមែនខុសទេក៏ប៉ុន្តែវាដូចជាអត់ចំអ្វីដែលយើងមានតែដល់ពេលដែលយើងដឹងហើយអញ្ចឹងយើងធ្វើទៅចំចំណុចដែលយើងមានហើយគឺវាហត់តែល្អ